ខ្ញុំរៀនជំនាញវិស្វកម្មអេឡិចត្រូនិកក្នុងចំណោមតាំងឆ្នាំទី1ដល់ឥឡូវចៃតំណាក់ហ្នឹងពីក្មេងចិត្តកឹតទៅអត់តែពេលដើរទៅឃើញគេមើលរឿងភីអីចឹងមើលគេឃើញយុធអីគេម្ដងយឹងគេនៅម៉ាស៊ីនជាអីចឹងដល់ពេលធំទៅហើយកំណត់យើងគិតពីទីផ្សារបច្ចុប្បន្នហើយយើងຮູ້នៅដែលជួបតលទៅហ្មងគឺវាខុសគ្នាឆ្ងាយខ្ញុំមកដាក់ពាក្យខ្ញុំបាក់ទឹកចិត្តម្ដងខ្ញុំសួរគ្រូរហូតថាជំនាញអេឡិចត្រូនិកហ្នឹងមានសិស្សនិស្សិតស្រីអីចូលរៀនច្រើនដូចថាជំនាញគេផ្សេងផ្សេងអីចឹងតែពេលហើយគ្រូថាអត់សូវមានទេមានភាគតិចតែបើអគិសនីគេរៀនច្រើនពេលហើយទៅស្ទុះទៅសួរអើយតាមម្ដងទៀតតែពេលគាត់ថាអត់ទេអត់មាននឹងហើយបញ្ហាទីផ្សារវាលងពលាយចឹងតែពេលហើយក៏គិតខ្លួនឯងទៅបើសិនជាខ្ញុំរៀនអាហ្នឹងមែនបើសិនជាមិនបានធ្វើអីក៏ដោយក៏ខ្ញុំអាចចេញទៅខ្លួនជាស្រីក៏អាចប្រកបការងារឬក៏លក់គ្រឿងអីចឹងហើយយើងអាចស្គាល់អាចដឹងអាចធ្វើបានអីចឹងតែភ័យពេលអនុវត្តដល់ដល់មានអារម្មណ៍និយាយពីអារម្មណ៍ពិតណាស់ហើយតែមែនតែនហើយអត់ចូលចិត្តទេម៉ោងអនុវត្តមិនតែដល់ពេលបានចូលអនុវត្តរហូតទៅមានអារម្មណ៍ថាចូលចិត្តវិញបើរៀនទ្រឹស្ដីហើយយើងអត់អនុវត្តវាព្រៀនហើយចោលហ្មងថាទ្រឹស្ដីពេលដែលផ្លេចគឺចោលហើយតែបើអនុវត្តយើងអនុវត្តបានច្រើនយើងចេះក៏កាន់តែច្រើនដែរហើយគំនិតខួរក្បាលយើងក៏វៃឆ្លាតជាងមុនហើយថារកគំនិតដែលថ្មីថ្មីដើម្បីអើយប្រមុខទីអីចឹងទោះខ្ញុំធានចាប់បានប្រព័ន្ធមកក៏ដោយក៏ខ្ញុំនៅតែរៀនជំនាញនឹងដែរទូដល់ចប់អ្វីក៏ដោយបើយើងមិនសាក់គឺយើងថប់វ៉ាតែពេលយើងសាក់ថប់មិនដឹងថាវាអើយថាស្រួលឬវ៉ាវាលាយឡំគ្នាការរៀនវាមិនស្រួលទាំងអស់ទេដោតអារម្មណ៍យើងថាយើងត្រូវតែធ្វើបានពួកអីមនុស្សប្រុសធ្វើបានមនុស្សស្រីអាចធ្វើបានដែរហើយខ្ញុំអត់ដែរគិតថាពេលខ្ញុំរៀនហ្នឹងស្រីតម្នាក់ឯងខ្ញុំចោះចាញ់ទេទោះមិត្តភក្តិប្រុសហ្នឹងគេអាប់ខ្ញុំគេថាយាយមិនម៉េចតែខ្ញុំអត់ដែរធ្វើដឹងធ្វើលឺដែរសំខាន់គឺខ្ញុំមករៀនរៀនដូចគេដូចឯងពេលសម័យរបស់ខ្ញុំពេលខ្ញុំរៀនចប់ពីសាលានេះទៅខ្ញុំបើសិនជាគេហៅគ្រូនៅហៅគ្រូខាងចែកជាអញ្ចឹងខ្ញុំអាចទៅប្រឡងហើយអាចទៅបន្តបណ្ដាតែជំនាញនេះខ្ញុំធ្លាប់រៀនពីមុនមកពីថារៀនមួយគ្រូនៅនេះអីចឹងហើយខ្ញុំចេះដឹងអីបន្តទៀតទៅខ្ញុំអាចទៅរៀននៅសិស្សអូនឬក៏ក្មេងៗជំនាន់ក្រោយគេចង់រៀនខាងជំនាញនេះដែរអញ្ចឹង